សម្រាប់វីដេអូនេះ admin ធ្វើតាមសន្យាជាមួយបងប្អូនតែម្ដងព្រោះថាម៉ូតនេះ admin ធ្លាប់ផុសមុនថារត់បានល្បឿន120គីឡូម៉ែត្រក្នុងម៉ោងបើយើងប្រើ HS ទៀតណារត់បានល្បឿន140គីឡូម៉ែត្រក្នុងម៉ោងអញ្ចឹងថ្ងៃនេះ admin នឹងមករត់ផ្ទាល់ហើយដូចបងប្អូនឃើញវីដេអូក្បាលទីអញ្ចឹងគឺញាក់សាច់ហ្មងបងប្អូនបងប្អូនឃើញអញ្ចឹងអត់ដូចអារម្មណ៍ពេលដែល admin បជាជាក់ស្ដែងទេបជាជាក់ស្ដែងគឺរន្ធត់មែនទេដោយសារលឿនពេកហើយកន្លែងចៀតអញ្ចឹងអឺពេលដែលបងប្អូនទិញយកទៅ admin recommend ហើយកន្លែងទលាយតិចទៅណាគឺស្រួលរត់ព្រោះថាអានេះឆែកោសាហាវរត់ក៏លឿនលឿនខ្លាំងសម្រាប់បងប្អូនដែលស្រឡាញ់ពួក detail ខ្នាតធំណា1លើ8ហើយ scale វា detail មកអានេះ Ford Mustang ចំតែម្ដងណាមើលរាងវាស្អាតមែនតើណាអញ្ចឹងអាចមើលម៉ូតនេះបានតម្លៃវាធូរធូរមែនតើហើយឥឡូវក៏មានមួយទឹកដែរចង់បានអាច contact មកបានណាបើថ្មីតម្លៃវាតែ300ជាងបាទ300ជាងទេណាអញ្ចឹងសម្រាប់មួយទឹកបងប្អូនអាច contact មកបានឥឡូវតោះបងប្អូនយើងអេមុនទៅដល់គ្រឿងក្នុង admin ចង់ឲ្យបងប្អូនមើលភ្លើងបន្តិចនេះពេលដែលយើងបត់នេះបងប្អូនក៏មានភ្លើងសញ្ញោដែរណាធ្ងន់ពេកបងប្អូនអញ្ចឹង admin មានបង្ហាញអញ្ចឹងឯងពេលបត់ក៏មានភ្លើងសញ្ញោដែរហើយភ្លើងខាងក្រោយក៏មានដែរបងប្អូននេះភ្លើងខាងក្រោយណាជំរឿនមានអាយ៉ែតិចក៏វាលោតភ្លឺថែមដែរអាយ៉ែទៅក៏វាឲ្យភ្លឺថែមហើយអញ្ចឹងអាហ្នឹងឲ្យដឹងថាយើងអាយ៉ែអញ្ចឹងវាឲ្យភ្លើងមក function ប៉ុណ្នេះគឺអាមហើយបងប្អូនដូច real ហើយតោះឥឡូវយើងទៅមើល detail ខាងក្នុងបន្តិចតោះបងប្អូនឥឡូវយើងចូលដល់ខាងក្នុងហើយមើលទៅ detail វាគឺតាំងខ្លាំងមែនតើនេះមិនមែនថ្មីទេលេងហើយអីមួយទឹកទេអត់មានថតមួយទឹកទេណាអញ្ចឹងបងប្អូនមើលទៅ motor ខ្នាតធំតែម្ដងមកពី brand SSR ហើយក៏វាមានដង្ហើមស្អំនៅនេះផងដែរហើយដង្ហើមស្អំ EFC នៅកន្លែងនេះ receiver ដាច់នៅក្នុងនេះទៀតហើយ servo វា25គីឡូបងប្អូនហើយសម្រាប់ថ្មយើងប្រើ 6S មួយគ្រាប់ក៏បាន 3S 2គ្រាប់ក៏បានអានេះយើងមានតេស្តមួយគ្រាប់ទេណាចាំមើលបងប្អូនស្រាប់សលេងមានបន្តិចចាំមើលមានរោបន្តិចណាអូយញាក់សាច់លឹងហឹងលឹកអាជាហូខ្លាំងមែនតើជន់ផ្ដាច់ព្រលឹងតែម្ដងណាហើយចកោតវានេះក៏មានប្រព័ន្ធទប់ចកោតដែរហើយសម្រាប់ដែកនេះដូចបងប្អូនឃើញអញ្ចឹងតំណងនេះសុទ្ធតែដែកតែម្ដងណាដែកតាន់ឲ្យយើងហ្មងអានេះជើងចាប់ទប់បូមនេះដែកបូមនេះបូមខ្នាតធំបូមព្រាយទៀតបងប្អូនធំខ្លាំងមែនទែនបូមកបសេរីហ្មងហើយបើយើងមើលបាតវាវិញបងប្អូនដែកនេះទៅមួយឆ្នោតនេះហ្មងណានេះគ្រាន់ជ័រគេទប់កុំឲ្យកកិតសាច់ដែកគ្នាតែនេះផ្ទៃដែកដែកទៅទាំងអស់និយាយទៅមួយឆ្នោតកណ្ដាលហ្នឹងដែកតាន់តែម្ដងអូខេស្រឡាញ់អាចទៅមកបានសម្រាប់បងប្អូនស្រឡាញ់ប្រភេទ scale លើកចុះលើកឡើងក៏ហត់ដែរប្រភេទ detail ខ្នាតដូចរៀងមែនតើអញ្ចឹងអានេះ Ford Mustang មែនតើអញ្ចឹងណាអញមើលមុននេះបានយើងលេងទ្រីលេងឆែរត់លបឿនប៉ុណ្ណឹងដល់ឈ្នះអស់មីអីលេងលើផ្លូវបេតុងផ្លូវកស៊ូអីញាក់សាច់អានេះហ៎ចុះសាច់ចុះអីក៏បានដែរបងប្អូនអត់ជាបញ្ហាទេណាអូខេអញ្ចឹងស្រឡាញ់អាច contact មកបានមានទាំងថ្មីមានទាំងមួយទឹកអញ្ចឹងសម្រាប់វីដេអូហ្នឹងមានតែប៉ុណ្្នឹងអរគុណច្រើនបាយបាយ។